ចាសសូមគោរពអធិស្ឋានជំពោះប្រិមត្តទូរទស្សនិកជននេះខ្ញុំសូមអធិស្ឋានដោយសារតែការអរអរនៅក្នុងការផ្សាយបន្តអ្នកតងជាមួយនឹងទិដ្ឋភាពនៃតំបន់ការពារទេសភាពបឹងព្រៃលពៅដែលនេះខ្ញុំសូមជម្រាបថាទីតាំងភូមិសាស្ត្រនៅទីនេះគឺស្ថិតនៅក្នុងតំបន់វាលទំនាបកណ្ដាលវាលស្រែដូច្នេះប្រព័ន្ធអ៊ីនធឺណិតមានភាពរអាក់រអួលបន្តិចដែលធ្វើឲ្យការផ្សាយបន្តរបស់យើងខ្ញុំមានការរអាក់រអួលដូច្នេះអនុញ្ញាត សូមជម្រាបជូនសាជាថ្មីតកតងជាមួយនឹងព័ត៌មានដែលស្ថិតនៅក្នុងតំបន់ការពារទេសភាពបឹងព្រៃលពៅជូនទៅដល់ប្រិយមិត្តទូរទស្សនិកជនជាបន្តទៀតចា៎នេះខ្ញុំសូមអនុញ្ញាតគោរពជម្រាបជូនថាតំបន់ការពារទេសភាពបឹងនេះត្រូវបានបង្កើតឡើងដោយដំបូងគឺដោយអនុក្រឹត្យលេខ149អនុក្រឹត្យបកកចុះនៃថ្ងៃទី15ខែតុលាឆ្នាំ2007ស្ដីពីការបង្កើតតំបន់គ្រប់គ្រងនិងអភិរក្សតាមបំរុងសត្វក្រៀនិងសត្វស្លាបផ្សេងៗទៀត នៅក្នុងបឹងព្រៃលពៅស្រុកបុរីចរសានិងស្រុកកោះអណ្តែតខេត្តតាកែវដែលមានទំហំផ្ទៃដីប្រមាណ8,305ហិកតាស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី28ខែមេសាឆ្នាំ2016រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចផ្ទេរព្រៃការពារ បានអភិរក្សព្រៃឈើតំបន់ព្រៃផ្ដោផនិងសម្បត្តិទានដីសេដ្ឋកិច្ចរវាងក្រសួងបរិស្ថាននៅក្នុងនោះតំបន់បឹងព្រៃលពៅក៏បានក្លាយមកជាស្ថិតនៅក្រោមដែនសមត្ថកិច្ចរបស់ក្រសួងបរិស្ថាននៅថ្ងៃទី9ខែសីហាឆ្នាំ2016រាជរដ្ឋាភិបាលកម្ពុជាបានចេញនូវអនុក្រឹត្យលេខ90អនុក្រឹត្យបង្កើតតំបន់ការពារទេសភាពបឹងព្រៃលពៅ ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីសក្តានុពលដែលស្ថិតនៅក្នុងបណ្ឌការពារទេសភាពបឹងព្រៃលពៅប្រសិនបើជាប្រិមត្តទូរទស្សនិកជនទាំងភ្ញៀវជាតិនិងអន្តរជាតិចង់អញ្ជើញមកទស្សនានិងទិដ្ឋភាពដ៏ស្រស់ត្រកាលនៃជម្រកសត្វព្រៃក៏ដូចជាជម្រកសត្វព្រៃកម្រនួនជាតិទៅទីនេះយើងខ្ញុំនឹងធ្វើបទសម្ភាសន៍ជាមួយនឹងលោកខុងភិរៈដែលលោកគឺជាប្រធានមន្ត្រីបរិស្ថាន ជាមួយនឹងឧទ្យានរក្សរបស់យើងដែលកំពុងតែឈរជើងការពារស្ថិតនៅក្នុងតំបន់ការពារទេសភាពព្រៃលពៅ ជនរួមជាតិទាំងអស់ជាទីរាប់អានក្នុងតាមតំណងទីបឋមខេត្តតាកែវខ្ញុំសូមជម្រាបជូនបងប្អូនជនអន្តរជាតិក៏ដូចជាជនជាតិខ្មែរទូទៅឲ្យបានជ្រាបថាទីនេះគឺជាតំបន់ការពារទេសភាពបឹងព្រៃលពៅដែលស្ថិតនៅក្នុងស្រុកបរិយាចរសានិងស្រុកកោះអណ្តែត ដែលក្នុងនោះតំបន់ទេសភាពការពារទេសភាពបឹងព្រៃពៅនេះមានសក្តានុពលតំបន់ការពារអេកូទេសចរយ៉ាងល្អប្រណិតមួយដែលបងប្អូនពុំដែលធ្លាប់មកដល់ទីតាំងនេះនៅឡើយទេហេតុនេះសូមបងប្អូនជនជាតិមកចូលរួមទស្សនា តំបន់ការពារទេសភាពបឹងស្វើឲ្យបានច្រើនកកកក្នុងការធ្វើដំណើរពីទីក្រុងភ្នំមកដល់ទីរួមខេត្តតាកែវចម្ងាយផ្លូវ78គីឡូនិងចេញដំណើរពីទីរួមខេត្តស្រុកកោះអណ្តែតប្រហែលជា35គីឡូយើងនឹងធ្វើដំណើរតាមទីបឋានខេត្តតាកែវ
តាមលេខទូរស័ព្ទដែលមានជំរាបជូនខាងដូចខាងក្រោមបើសិនជាបងប្អូនចង់ចូលរួមទស្សនានៅក្នុងតំបន់ការពារទេសភាពបឹងត្រែងតូចនេះសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមបាទយើងនឹងធ្វើដំណើរលេខទូរស័ព្ទ0 10 30 88 00 12 8 87 06 ហើយក្រុមការងារយើងខ្ញុំនឹងនាំបងមកទស្សនាដោយធ្វើដំណើរពីរថយន្តរួចនៅស្រុកកោះអណ្ដែតឬក៏ខេត្តជលសាទៅធ្វើការជីកទូកបន្តទៀតដល់តំបន់នេះតែម្ដងហើយក្នុងការជីកទូកនោះផងដែរក៏យើងបានទស្សនារូបភាពទេសភាពជាបន្តផងដែរដូចយើងដែលយើងគួរឲ្យក្នុងការខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិដែលបានជ្រាបថាបើមានអាចដាក់រួចបើមិនមានទេអាចតំណាក់ការងារយើងខ្ញុំនៅក្នុងតំបន់រៀបចំជូននៅក្នុងមានត្រីជាតិបង្កធម្មជាតិណាធម្មជាតិបាទបូនពិសាដល់រីករាយរួចយើងក្រុមការងារជូនសនាតាមតាមហ្សូនមួយមួយបាទនៅក្នុងការអង្កេតសត្វជាច្រើនប្រភេទនៅក្នុងតំបន់ការពារនេះបាទ